សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃច័ន្ទទី 13 ខែកុម្ភៈឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកឈឹមសុមេតនឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះ ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងពិភាក្សាគ្នាអំពីការបង្ហោះកម្ពុជាមីស៊ីលប្លង់ដោយប្រទេសកូរ៉េខាងជើងការឆ្លើយតបរបស់លោកត្រាំដល់ការបង្ហោះកម្ពុជាមីស៊ីលដោយកូរ៉េខាងជើងនាំឲ្យមានកង្វល់ដោយមានការខ្វែងគំនិតគ្នាអំពីពាណិជ្ជកម្មនិងអន្តរប្រវេសន៍លោកត្រាំនិងលោកត្រូដូបានធ្វើការចរចាគ្នាលើកទី1ក្នុងសេដ្ឋវិមាន នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីការលាលែងពីតំណែងរបស់លោកសំរង្ស៊ីជាជ័យជំនះរបស់គណៈបកប្រឆាំងឬគណៈបកកាន់អំណាចលោកហ៊ុនសែនប្រមានរឹបអូសទ្រព្យសម្បត្តិរបស់លោកកឹមសុខដែលជាអ្នកវិភាគនយោបាយម្នាក់ប្រសិនបើអ្នកវិភាគរូបនេះគ្មានលទ្ធភាពសងជំងឺចិត្តដល់លោកទេនោះគម្រោះនេះបើខ្លួនឯងតែជើងខ្លាំងទៅជាប់គុកទាំង2ឆ្នាំមិនទៅហើយអស់លុយប្រមាណអត់ទេកុំថាអត់លុយសងទេ បន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA នៅរាត្រីនេះយើងមានលោកកឹមសុខអ្នកខ្លមមើលការអភិវឌ្ឍសង្គមនិងនយោបាយជាវាគ្មិនលោកនឹងពិភាក្សាអំពីការវិវត្តនយោបាយនៅកម្ពុជាមួយឆ្នាំក្រោយពីសមាជិកព្រឹទ្ធសភាអាមេរិកផ្ញើលិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងកម្មវិធី Hello VOA ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានកំណត់នឹងធ្វើការចរចាគ្រីមានអាសន្ននៅថ្ងៃច័ន្ទនេះអំពីការបាញ់បង្ហោះកម្ពុជាមីស៊ីលប្លង់កាលពីពេលថ្មីៗបំផុតនេះដោយប្រទេសកូរ៉េខាងជើងសហរដ្ឋអាមេរិកប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងបានសុំឲ្យមានការប្រជុំនេះដែលមានកំណត់នឹងធ្វើនៅរសៀលថ្ងៃច័ន្ទនេះតាមពេលវេលានៃបរិយាកាសនៅយុគប្រទេសកូរ៉េខាងជើងបានបង្ហោះកម្ពុជាមីស៊ីលនេះកាលពីព្រឹកថ
ាណ500គីឡូម៉ែត្រនៅមុនពេលវិធ្លាក់ក្នុងសមុទ្រជប៉ុននៅក្នុងប្រទេសកូរ៉េខាងជើងទីភ្នាក់ងារព័ត៌មាន KCNA របស់រដ្ឋបានអបអរសាទរការបាញ់ពិសោធន៍អ្វីដែលទីភ្នាក់ងារនេះហៅថាប្រព័ន្ធអាវុធយុទ្ធសាស្ត្រថ្មីមួយបែបកូរ៉េហើយបានអួតអាងថាមេដឹកនាំឈ្មោះគីមចុងអ៊ុនបានមើលខុសត្រូវនៅពេលបាញ់បង្ហោះកំជួយនេះផងដែរលោកជេងឈុងអ្នកនាំពាក្យនៃក្រសួងការបរទេសចិនបាននិយាយថ្ងៃច័ន្ទនេះថាប្រទេសចិនជំទាស់នឹងការបាញ់បង្ហោះកំជួយនេះដែលរំលោភលើសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោកបាននិយាយបន្ថែមថាប្រទេសចិនដែលជាសមាជិកមួយនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសូមដល់ភាគីទាំងអស់ឲ្យទប់ចិត្តកុំធ្វើសកម្មភាពបង្ករឿងហេតុហើយថាចិនមានជំនឿថាការសន្តិភាពគ្នាជាមាគ៌ាទៅកាន់ធ្វើឲ្យមានដំណោះស្រាយមួយបានចំណែកឯក្រសួងការបរទេសរុស្ស៊ីវិញក៏បានសម្ដែងកង្វល់ដែរនៅថ្ងៃច័ន្ទនេះអំពីការបង្ហោះកំជួយនេះលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe បានហៅសកម្មភាពទាំងនេះរបស់កូរ៉េខាងជើងថាជាការមិនអត់អោនឲ្យបានជាដាច់ខាតអត្ថាធិប្បាយរបស់លោក Abe មានឡើងនៅក្នុងសន្និសីទកាសែតមួយជាមួយប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump នៅក្នុងឱកាសទស្សនកិច្ចមួយក្នុងរដ្ឋ Florida មានដឹកនាំជប៉ុនរូបនេះបាននិយាយថាប្រទេសកូរ៉េខាងជើងត្រូវតែគោរពឲ្យបានពេញលេញតាមសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានពាក់ព័ន្ធនឹងបញ្ហានេះនៅក្នុងជំនួបកំពូលដែលខ្ញុំបានធ្វើជាមួយលោកប្រធានាធិបតី Trump លោកបានធានារ៉ាប់រងដល់ខ្ញុំថាសហរដ្ឋអាមេរិកនឹងថិតនៅ 100% ជាមួយប្រទេសជប៉ុនជានិច្ចហើយដើម្បីបង្ហាញការប្តេជ្ញារបស់លោកលោកនៅទីនេះជាមួយខ្ញុំក្នុងសន្និសីទសារព័ត៌មាននេះអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington ការថ្កោលទោសជាពាក្យសម្ដីដែលមានការថ្លឹងថ្លែងយ៉ាងប្រយ័ត្នប្រយែងរបស់ប្រធានាធិបតីអាមេរិកលោក Donald Trump ទៅលើការបាញ់សាកល្បងកំជួយប្លង់របស់កូរ៉េខាងជើងកាលពីខែអាទិត្យបានធ្វើឲ្យ
ចំណងអំពីគុណយោបាយថ្មីដែលលោកប្រធានាធិបតីអាចប្រកាន់យកដើម្បីបញ្ឈប់កម្មវិធីផលិតអាវុធប៉ារ៉ាម៉ាណូដែលចេះតែរត់ទៅមុខរបស់រដ្ឋាភិបាលលោកគីមជុងអ៊ុនដោយឈោគៀនិងនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេដែលបានចាត់ទុកការបាញ់សាកល្បងកម្ពុជាផ្លោងរបស់កូរ៉េខាងជើងថាមិនអាចអន់អោនឲ្យបានជាដាច់ខាតនោះលោកត្រឹមក៏មានប្រសាសន៍ថាសហរដ្ឋអាមេរិក ចំណុចគ្នានៅឯទីលានម៉ាអាឡេโกរបស់លោកត្រាំលោកអាបេបានស្វែងរកនិងវិភាគច្រើនក៏បាននិងអ្នកវិភាគច្រើនក៏បានទទួលការធានាសារជាថ្មីពីលោកត្រាំថាសហរដ្ឋអាមេរិកនឹងរក្សាសម្ព័ន្ធភាពយោធាដោយយូរអង្វែងរបស់ខ្លួនជាមួយប្រទេសជប៉ុនផងដែរក្រុមអ្នកវិភាគនិយាយថាដោយបានបាញ់សាកល្បងរំជួយប្លង់របស់ខ្លួនរួចហើយនោះរដ្ឋាភិបាលក្រុមជុងយ៉ាងចង់ផ្ញើសារមួយជូនប្រធានាធិបតីថ្មីរបស់អាមេរិកថាខ្លួនមិនស្ដាប់តាមនរណា
ីធ្វើការចរចាគ្នានៅថ្ងៃច័ន្ទនេះដែលគេរំពឹងថានឹងមានរួមបញ្ចូលការចាប់ផ្ដើមការផ្ដើមគំនិតរួមគ្នាមួយសម្រាប់ពួកស្ត្រីមានដឹកនាំខាងជំនួយនិងខាងសហគ្រាសលោកត្រឹមនិងលោកត្រូដូនឹងធ្វើការប្រជុំគ្នាមួយចំនួនដែលមានរួមបញ្ចូលអ្វីដែលសេតវិមានហៅថាការប្រជុំតុកមូលមួយអំពីការជឿនលឹងទៅមុខនៃពួកស្ត្រីមានដឹកនាំខាងសហគ្រាសនិងខាងជំនួយការវិភាគរបស់លោកត្រូដូសម្រាប់ទស្សនកិច្ចមួយថ្ងៃនេះក៏មានរួមបញ្ចូលដែរនៅកិច្ចចរចាជាមួយលោក Paul Ryan ប្រធានសភាតំណាងរាស្ត្រអាមេរិកនិងលោក Mitch McConnell មានដឹកនាំក្រុមភាគច្រើននៅក្នុងព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះយើងមានសេចក្តីរាយការណ៍ជូនដូចតទៅការលាលែងពីតំណែងរបស់លោកសំរងស៊ីជាជ័យជំនះរបស់គណៈបកប្រឆាំងឬគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនប្រមានរបស់ទ្រព្យសម្បត្តិរបស់លោកកឹមសុខដែលជាអ្នកវិភាគនយោបាយម្នាក់ប្រសិនបើអ្នកវិភាគរូបនេះគ្មានលទ្ធភាពសងជំងឺចិត្តដល់លោកទេនោះបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំនឹងមានកម្មវិធី Hello VOA នៅរាត្រីនេះយើងមានលោកកឹមសុខអ្នកខ្លមមើលការអភិវឌ្ឍសង្គមនិងនយោបាយជាវាគ្មិនលោកនឹងពិភាក្សាអំពីការវិវត្តនយោបាយនៅកម្ពុជាមួយឆ្នាំក្រោយពីក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកផ្ញើលិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកយើងខ្ញុំលេខ012 51 51 94ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងបានផងដែរនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer អរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ជារឿងភ្ញាក់ផ្អើលមួយដែលលោកសំរងស៊ីមេដឹកនាំគណៈបកប្រឆាំងបានប្រកាសលាលែងពីតំណែងជាប្រធានគណៈបកនិងជាសមាជិកគណៈបកបើទោះជាមិនមានសមាជិកគណៈបកក៏ដោយទោះជាយ៉ាងណាលោកបានអះអាងថាការលាលែងនេះគឺដើម្បីប្រយោជន៍របស់បកតើការលាលែងពីតំណែងរបស់លោកសំរងស៊ីជាជ័យជំនះរបស់បកប្រឆាំងឬបកកាន់អំណាចលោកសុនរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅសំណួរត្រូវបានលើកឡើងថាតើការប្រកាសលាលែងពីតំណែងរបស់លោកសំរងស៊ីកាលពីថ្ងៃសៅរ៍ជាជ័យជំនះរបស់គណៈបកកាន់អំណាចឬគណៈបកប្រឆាំងការប្រកាសលាលែងពីតំណែងរបស់លោកសំរងស៊ីពីប្រធានគណៈបកនិងជាសមាជិកគណៈបកជាការភ្ញាក់ផ្អើលមួយសម្រាប់អ្នកតាមដានស្ថានភាពនយោបាយអ្នកនយោបាយអ្នកគាំទ្ររូបលោកនិងប្រជាជនកម្ពុជាទូទៅមេបកប្រឆាំងដ៏មានប្រជាប្រិយភាពលោកសំរងស៊ីនិងជាគូប្រជែងនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាច្រើនឆ្នាំមកហើយនោះមានប្រសាសន៍ថាការលាលែងរបស់លោកគឺដើម្បីការពារផលប្រយោជន៍គណៈបកសង្គ្រោះជាតិលោកបញ្ជាក់ថាលោកមិនចង់ឃើញគណៈបករបស់លោកត្រូវបានរំលាយនោះទេបើខ្ញុំនៅធ្វើជាប្រធានហើយបើគណៈបកត្រូវគេរំលាយតើវាមានន័យអីវាខូចខាតដល់ផលប្រយោជន៍យើងផលប្រយោជន៍គណៈបកផលប្រយោជន៍ជាតិយើងចង់បានអីយើងចង់បានការបោះឆ្នោតមួយថ្ងៃបន្ទាប់ពីលោកសំរងស៊ីបានលាលែងពីតំណែង
លោកកឹមសុខាដែលជាប្រធានស្ដីទីគណៈបកប្រឆាំងតាំងពីលោកសំរងស៊ីនៃប្រទេសខ្លួនទៅក្រៅប្រទេសមានប្រសាសន៍ថាការលាលែងពីដំណែងនេះត្រូវបានពិភាក្សានៅក្នុងសមាជិកបកហើយជាការសម្រេចចិត្តប្រកបដោយកិត្តិយសដើម្បីផលប្រយោជន៍ជាតិនិងគណៈបកជាធំមុនការលាលែងពីដំណែងរបស់លោកសំរងស៊ីគណៈបកប្រឆាំងនិងមន្ត្រីគណៈបកប្រឆាំងបានប្រឈមនឹងការគំរាមកំហែងជាបន្តបន្ទាប់ក្នុងនោះមានការប្តឹងប្តល់តាមប្រព័ន្ធតុលាការជាបន្តបន្ទា
និងលោកកឹមសុខាដែលបានចាប់ដៃគ្នាបង្កើតគណៈបកសង្គ្រោះជាតិកាលពីឆ្នាំ2012ដើម្បីប្រកួតប្រជែងជាមួយគណៈបកប្រជាជនរបស់លោកហ៊ុនសែនកាលពីការបោះឆ្នោតឆ្នាំ2013លោកសំរងស៊ីកំពុងប្រឈមនឹងការប្តឹងប្តល់ពីលោកហ៊ុនសែនលើករណីមួយចំនួនករណីចុងក្រោយមានការប្តឹងប្រឆាំងរូបលោកពីការថ្លែងថាលោកហ៊ុនសែនបានឲ្យលុយ1លានដុល្លារដល់សកម្មជន Facebook ធីសវណ្ថាដើម្បីវាយប្រហារគណៈបកសង្គ្រោះជាតិលោកហ៊ុនសែនក៏បានប្តឹងលោកសំរងស៊ីចំពោះការអត្ថាធិប្បាយថារដ្ឋអំណាចនៅពីក្រោយការសម្លាប់អ្នកវិភាគលោកកែមលីផងដែរកាលពីចុងខែមករាឆ្នាំ2017លោកហ៊ុនសែនបានស្នើឲ្យកែច្បាប់ស្ដីពីគណៈបកនយោបាយឆ្នាំ1998ដោយចែងថាទាន់ដិតមិនអាចធ្វើជាប្រធានគណៈបកនយោបាយបាននោះទេការស្នើច្បាប់នេះគឺដើម្បីបញ្ចប់ដំណែងជាប្រធានគណៈបករបស់លោកសំរងស៊ីខណៈលោកត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ2ឆ្នាំដោយសារបណ្ដឹងបរិហាកេរ្តិ៍របស់អតីតរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកហៅដំហុងពីថ្ងៃបន្ទាប់មកលោកហ៊ុនសែនបានវាយប្រហារធ្ងន់ធ្ងរទៅលើលោកសំរងស៊ីនៅក្នុងរដ្ឋសភានិងបានស្នើជាថ្មីទៀតឲ្យមានការកែច្បាប់គណៈបកនយោបាយដោយលោកនិយាយថានឹងរំលាយគណៈបកនយោបាយប្រសិនបើថ្នាក់ដឹកនាំនៃគណៈបកនោះប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរទោះជាយ៉ាងណាគេមិនទាន់ដឹងច្បាស់ថាលោកហ៊ុនសែននឹងហ៊ានរំលាយគណៈបកសង្គ្រោះជាតិឬយ៉ាងណានោះទេតាមការគម្រាមចុងក្រោយនេះលោកសំរងស៊ីបានប្រកាសលាលែងពីតំណែងជាប្រធាននិងសមាជិកគណៈបកប្រឆាំងលោកស្រីអេលីសាបេតបេកឺជាអ្នកកាសែតអាមេរិកល្បីឈ្មោះម្នាក់ដែលបានសរសេរសៀវភៅអំពីប្រវត្តិសាស្ត្រខ្មែរក្រហមនៅកម្ពុជាបានប្រាប់ VOA ថាការលាលែងពីតំណែងរបស់លោកសំរងស៊ីនៅពេលនេះជាការសម្រេចចិត្តដ៏សមស្របមួយលោកស្រីមានប្រសាសន៍ថាវាដល់ពេលសម្រាប់លោកសំរងស៊ីលាលែងពីតំណែងហើយបើទោះជាគ្មានការគម្រាមកំហែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់ពន្ធនាគាររូបលោកនិងរំលាយគណៈបកសង្គ្រោះជាតិក៏ដោយកាលណាលោកសំរងស៊ីនៃរដ្ឋខ្លួននៅក្រៅប្រទេសកាន់តែយូរវាកាន់តែពុំមានប្រសិទ្ធភាពដែលលោកនឹងក្លាយជាមេដឹកនាំមួយរូបលោកស្រីបញ្ជាក់បន្ថែមថាដោយសារការលាលែងនេះគណៈបកសង្គ្រោះជាតិនឹងត្រូវដឹកនាំដោយប្រជាជនកម្ពុជាលោកស្រីមានប្រសាសន៍ថានេះនឹងមានឥទ្ធិពលលើនយោបាយកម្ពុជាឥឡូវនេះគណៈបកសង្គ្រោះជាតិនឹងត្រូវដឹកនាំដោយប្រជាជននៅក្នុងប្រទេសវានឹងបង្ខំគណៈបកប្រឆាំងនេះដោះស្រាយថាតើនឹងចូលរួមការប្រគួតប្រជែងការបោះឆ្នោតយ៉ាងដូចម្តេចលោកអ៊ីសូផលសាស្ត្រាចារ្យនៃសាកលវិទ្យាល័យ Occidental College នៃទីក្រុង Los Angeles សហរដ្ឋអាមេរិកបាននិយាយថាការវិវត្តនយោបាយចុងក្រោយនៃគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយមានឥទ្ធិពលលើការលាលែងពីតំណែងរបស់លោកសំរងស៊ីលោកអ៊ីសូផលមានប្រសាសន៍ថាវាជួយគណៈបកសង្គ្រោះជាតិពីការរំលាយប្រហែលជាពួកគេនឹងគោរពរូបលោកច្រើនជាងមុនដោយសារឆន្ទៈរបស់លោកក្នុងការយកប្រយោជន៍បកជាធំជាជាងប្រយោជន៍ផ្ទាល់ខ្លួនលោកអ៊ីសូផលបន្ថែមថាបើទោះជាលោកសំរងស៊ីបានលាលែងពីបកប្រឆាំងជាផ្លូវការតែគំនិតរបស់លោកនៅតែរក្សានៅក្នុងបកដដែលលោកអ៊ីសូផលបានប្រៀបធៀបករណីនេះទៅនឹងមេដឹកនាំគណៈបកប្រឆាំងនៅប្រទេសមីយ៉ាន់ម៉ាលោកស្រីអងសានស៊ូជីត្រូវបានគេហាមឃាត់មិនឲ្យធ្វើជាប្រធានាធិបតីប្រទេសនេះបើទោះបីជាគណៈបករបស់លោកស្រីឈ្នះឆ្នោតកាលពីឆ្នាំមុនដោយសារលោកស្រីមានស្វាមីជាជនជាតិអង់គ្លេសលោកអ៊ូវេរៈដែលជាប្រធានវេទិកាអនាគតនិងជាអ្នកវិភាគមេរូបមានប្រសាសន៍ថាការលាលែងនេះមិនមែនជាជំរើសមួយល្អទេសម្រាប់គណៈបកសង្គ្រោះជាតិលោកបន្តថាគណៈបកនេះអាចរកវិធីដោះស្រាយផ្សេងទៀតដើម្បីតទល់នឹងការគំរាមកំហែងតាមផ្លូវច្បាប់ជាមើលទៅមិនមែនជាដំណោះស្រាយល្អទេព្រោះបាននេះគេគាត់រកទៀតថែមទៅទៀតទៅគាត់ចាប់បានលាលែងគ្រប់អស់ខាងយូរណាស់ហើយអញ្ចឹងមិនខ្ញុំមើលទៅមិនមែនជាដំណោះស្រាយមិនមែនជាជំរើសចុងក្រោយទេគឺជំរើសមួយទោះជាយ៉ាងណាលោកអ៊ូវេរៈវិភាគថាគំនិតផ្លូវច្បាប់ចុងក្រោយមិនមែនជាមូលហេតុតែមួយគត់ដែលនាំឲ្យលោកសំរងស៊ីលាលែងពីតំណែងនោះទេលោកថាអាចបណ្ដាលមកពីបញ្ហាគ្រួសារនិងការផ្លាស់ប្ដូររចនាសម្ព័ន្ធនៃការដឹកនាំរបស់គណៈបកចំពោះការលាលែងពីតំណែងរបស់លោកសំរងស៊ីលោកអ៊ូវេរៈបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាជាអ្នកឈ្នះនៅពេលខ្លីតែមិនមែនរយៈពេលវែងនោះទេទោះជាយ៉ាងណាលោកបញ្ជាក់ថាទោះជាយ៉ាងណាលោកថាការលាលែងនេះអាចប៉ះពាល់បន្តិចដល់ទឹកចិត្តអ្នកគាំទ្ររបស់លោកសំរងស៊ីដោយសារលោកបានប្រកាសលាលែងពីតំណែងដោយមិនមានសមាជិកគណៈបក
អ្នកស្រាវជ្រាវនយោបាយជាជនជាតិអូស្ត្រាលីលោកលី ម៉ូហ្គែន បេសសឺប្រាប់ VOA ថាការលាលែងពីតំណែងនេះជាយុទ្ធសាស្ត្រល្អសម្រាប់គណៈបកសង្គ្រោះជាតិដោយសារលោកសំរងស៊ីអាចជួយគណៈបកប្រឆាំងដោយប្រយោលលោកមានប្រសាសន៍ថាពិតមែនហើយជាយុទ្ធសាស្ត្រល្អការលាលែងនេះលោកនៅតែអាចបំរើបកប្រឆាំងដោយមិនផ្លូវការជាមួយតំណែងមិនផ្លូវការនេះលោកនៅតែអាចបង្ហាញថាលោកកាន់តែជាឧបសគ្គសម្រាប់គណៈបកប្រជាជនកម្ពុជាមានតែពេលវេលាទេដែលអាចបញ្ជាក់រឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានប្រសាសន៍ថាបើទោះជាលោកសំរងស៊ីមិនលាលែងពីតំណែងនៅពេលនេះលោកនៅតែអាចបាត់បង់តំណែងជាប្រធានគណៈបកសង្គ្រោះជាតិបន្ទាប់ពីមានការកែច្បាប់គណៈបកនយោបាយដែលគណៈបកប្រជាជនកំពុងរៀបចំការលាលែងទីមួយជារឿងផ្ទាល់ខ្លួនរបស់គាត់ទេខ្ញុំមើលទៅគាត់នឹងវាមានមើលទៅឃើញថាទស្សនវិស័យអនាគតរបស់គាត់នឹងគង់តែនឹងចប់រលត់ទេអញ្ចឹងគាត់លាលែងមុនណានឹងជាការភ្នាក់អលឹកមួយព្រមទាំងគាត់ថាការភ្នាក់អលឹកនេះវាអត់ស្របតាមពេលវេលាបើទោះជាលោកសំរងស៊ីលាលែងពីតំណែងទៅហើយក្តីលោកសុកអេសានមានប្រសាសន៍ថារដ្ឋសភានឹងបន្តកែច្បាប់ស្ដីពីគណៈបកនយោបាយដោយលោកថាច្បាប់នេះមិនមែនផ្ដោតតែលើលោកសំរងស៊ីម្នាក់នោះទេគឺលើគណៈបកនយោបាយទាំងអស់លោកសំរងស៊ីពងនីតិខ្លួននៅក្រៅប្រទេសចាប់តាំងពីចុងឆ្នាំ2015រដ្ឋាភិបាលបានបិទផ្លូវរូបលោកមិនឲ្យចូលមកប្រទេសកម្ពុជាវិញដោយហាមមិនឲ្យក្រុមហ៊ុនអាកាសចរលក់សម្បត្តិយន្តហោះឲ្យរូបលោករហូតមកដល់ពេលនេះគេមិនទាន់ដឹងថាលោកអាចនឹងត្រូវលើកលែងទោសហើយអនុញ្ញាតឲ្យចូលរួមការបោះឆ្នោតនៅកម្ពុជាយ៉ាងណានោះទេដោយសារលោកហ៊ុនសែនបានព្រមានធ្ងន់ធ្ងរមកលើរូបលោកជាបន្តបន្ទាប់ក្រោយពីការប្រកាសលាលែងពីតំណែងរបស់លោកសំរងស៊ីគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃអាទិត្យបានបើកកិច្ចប្រជុំគណៈកម្មាធិការនយោបាយដោយសម្រេចទុកតំណែងប្រធានគណៈបក្សទំនេរមួយរយៈគណៈបក្សបានប្រកាសដល់លោកកឹមសុខាដែលជាប្រធានស្ដីទីឲ្យដឹកនាំគណៈបក្សរហូតដល់មានការជ្រើសរើសប្រធានគណៈបក្សថ្មីបន្ទាប់ពីការលាលែងពីតំណែងសារព័ត៌មាន Flash News ដែលតែងតែផ្សព្វផ្សាយឯកសារផ្លូវការរបស់រដ្ឋាភិបាលនិងរឿងអាស្រូវផ្លូវភេទនិងស្នេហារបស់អ្នកតំណាងរាជគណៈបក្សសង្គ្រោះជាតិបានបង្ហោះលិខិតមួយច្បាប់ដែលគណៈបក្សប្រឆាំងចាត់ទុកថាលិខិតក្លែងក្លាយក្នុងលិខិតនោះលោកសំរងស៊ីបានណែនាំឲ្យលោកកឹមសុខាជ្រើសរើសភរិយារបស់លោកគឺលោកស្រីជូលុងស៊ូមូរ៉ាធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលធ្លាប់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ5ខែបន្ទាប់ពីលោកបានបដិសេធមិនចូលទៅតុលាការតាមការកោះហៅដើម្បីឆ្លើយបំភ្លឺក្នុងសំណុំរឿងស្នេហាក៏កំពុងប្រឈមមុខនឹងការទម្លាយសារជាសម្លេងមួយទៀតដែលលាតត្រដាងពីស្នេហាសម្ងាត់របស់លោកជាមួយនារីម្នាក់រហូតមកដល់ពេលនេះសមាជិកសភាគណៈបក្សសង្គ្រោះជាតិប្រមាណ10រូបត្រូវបានសារព័ត៌មាន Fresh News និងប្រព័ន្ធសង្គម Facebook ទម្លាយរឿងអសិលស្នេហានិងផ្លូវភេទជាបន្តបន្ទាប់លោកអ៊ូវិរៈយល់ថាគណៈបកនឹងមិនដាក់ភារកិច្ចរបស់លោកសំរងស៊ីធ្វើជាប្រធានគណៈបកនោះទេតែលោកថាអ្នកទទួលតំណែងនោះអាចជាមនុស្សស្និទ្ធនឹងលោកសំរងស៊ីលោកសំរងស៊ីបានចាប់ផ្ដើមជីវិតនយោបាយរបស់លោកជាមួយគណៈបកហ្វុនសំពេចរបស់សម្ដេចក្រុមព្រះនរោត្តមរណរដ្ឋលោកបានក្លាយជាតំណាងមួយរូបរបស់កម្ពុជានៅសហភាពអឺរ៉ុបកាលពីឆ្នាំ1989ក្នុងឆ្នាំ1993លោកបានត្រឡប់មកកម្ពុជាវិញហើយធ្វើជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខណៈលោកត្រូវបានជ្រើសរើសជាតំណាងរាស្ត្រមណ្ឌលសៀមរាបក្នុងឆ្នាំ1994លោកសំរងស៊ីត្រូវបានបណ្ដេញចេញពីគណៈបក្សហ្វុនសំពេចហើយបន្ទាប់មកក្នុងខែវិច្ឆិកាឆ្នាំ1995លោកបានបង្កើតគណៈបក្សមួយឈ្មោះថាគណៈបក្សជាតិខ្មែរដែលក្រោយមកលោកបានដូរឈ្មោះគណៈបក្សនោះទៅជាគណៈបក្សសំរងស៊ីរាជការពារិទ្ធនីភ្នំពេញខ្ញុំសុននរិន VOA សែនបានប្រមានរឹបអស់ទ្រព្យសម្បត្តិរបស់លោកកឹមសុខអ្នកវិភាគនយោបាយម្នាក់ប្រសិនបើអ្នកវិភាគរូបនេះគ្មានលទ្ធភាពសងជំងឺចិត្តដែលលោកទាមទារចំនួន500,000 ដុល្លារអាមេរិកលោកហ៊ុនសែនក៏បានបញ្ជាឲ្យអាជ្ញាធរឃ្លាំមើលលោកកឹមសុខដោយលោកយល់ថាអ្នកវិភាគរូបនេះអាចនឹងរត់គេចខ្លួនចេញពីប្រទេសលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមអ្នកវិភាគនយោបាយលោកកឹមសុខដោយឲ្យតុលាការដកហូតទ្រព្យសម្បត្តិរបស់លោកលោកហ៊ុនសែនប្តឹងលោកកឹមសុខដោយទារសំណងជាទឹកប្រាក់ចំនួន500,000 ដុល្លារពីការអធិប្បាយដែលលោកកឹមសុខថ្លែងថាគណៈបកប្រជាជនកម្ពុជានៅពីក្រោយការបាញ់សម្លាប់អ្នកវិភាគនយោបាយនៅសង្គមលោកកែមលីលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាថ្លែងក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាចិនកោះធំក្នុងខេត្តកណ្ដាលថាការអធិប្បាយរបស់លោកកឹមសុខដែលថាគណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកកែមលីនោះបានប៉ះពាល់ដល់កិត្តិយសរបស់គណៈបកកណ្ដាលអំណាចរបស់លោកស្អីនេះឯងបច្ចេកមកទេមកចោលគណៈប្រជាជនសម្លាប់មនុស្សអត់ទេទាកន្លះលានដុល្លារហើយបើអ្នកឯងមិនចង់ឲ្យរឹបអូសទ្រព្យសម្បត្តិដើម្បីលក់ឡៃឡងទេអ្នកឯងយកលុយមកសងមកលោកហ៊ុនសែនមានប្រសាសន៍បែបនេះទាំងតុលាការមិនទាន់មានដំណើរការកាត់ក្តីរឿងនេះផងលោកកែមលីអ្នកវិភាគដ៏មានប្រជាប្រិយភាពត្រូវបានខ្មានកំភ្លើងបាញ់ស្លាប់ទាំងកណ្ដាលថ្ងៃនៅក្នុងហាងលក់ទំនិញរបស់ស្ថានីយ៍ប្រេងឥន្ធនៈកាលតិចកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016
ការស្លាប់របស់លោកកើតមានឡើងតែប៉ុន្មានថ្ងៃក្រោយពីលោកផ្ដល់សេចក្តីអធិប្បាយទៅអ្នកសារព័ត៌មានអំពីរបាយការណ៍របស់អង្គការ Global Witness ដែលបានទម្លាយដឹងថាក្រុមគ្រួសាររបស់លោកហ៊ុនសែនមានទ្រព្យសម្បត្តិដល់ទៅជាង200លានដុល្លារលោកហ៊ុនសែនថ្លែងបន្តថាមេធាវីរបស់លោកបានដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីទាមទារឲ្យលោកកឹមសុខសងជំងឺចិត្តក្នុងចំនួនទឹកប្រាក់5សែនដុល្លារចំពោះការធ្វើឲ្យខូចកិត្តិយសរបស់គណៈបកប្រជាជនលោកនាយករដ្ឋមន្ត្រីក៏បានបញ្ជាឲ្យអាជ្ញាធរឃ្លាំមើលលោកកឹមសុខផងដែរលោកអះអាងថាចំណាត់ការខាងផ្លូវច្បាប់របស់លោកគឺជាផ្នែកមួយនៃការកសាងនីតិរដ្ឋគម្រត់ព្រោះខ្លួនឯងថាជើងខ្លាំងទៅជាប់គុកត្រឹម2ឆ្នាំអីតាហើយអស់លុយប្រមាណអត់ទេកុំថាអត់លុយសោះអើយលោកបន្តថាកុំឃើញគេមិនមត់ហើយអាងអាក្បាលមីក្រូអាងវត្ថុហើយនាំភេរវិភាគវាយប្រហារគេអត់ទេពង្រឹងនីតិរដ្ឋកាលពីឆ្នាំ2016គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកអ៊ូវិរៈប្រធានវេទិកាអនាគតដែលជាមជ្ឈមណ្ឌលស្រាវជ្រាវគោលនយោបាយក្នុងស្រុកដោយទាមទារលុយចំនួន100,000ដុល្លារការប្តឹងនេះកើតឡើងបន្ទាប់ពីអ្នកវិភាគរូបនេះធ្វើការអធិប្បាយលើរឿងអាស្រូវស្នេហាលួចលាក់របស់លោកកឹមសុខានិងនាងខុមចន្ទរាទីហៅស្រីមុំអតីតនារីឧត្សមម្នាក់ថាជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាដើម្បីដាក់សម្ពាធលើលោកកឹមសុខា VOA ព្យាយាមសុំសេចក្តីអធិប្បាយពីលោកកឹមសុខតេតិនមិនដឹងរបស់លោកហ៊ុនសែនតែមិនទាន់អាចតាក់ទងបាននៅរសៀលថ្ងៃច័ន្ទនេះដោយទូរស័ព្ទរបស់លោកត្រូវបានបិទក៏ប៉ុន្តែលោកបានអធិប្បាយលើទំព័រ Facebook របស់លោកថាលោកអាចនឹងបាត់មុខមួយរយៈដោយមិនបានផ្ដល់ហេតុផលនៃការអវត្តមានរបស់លោកនោះឡើយលោកបានសរសេរក្នុងន័យដើមថាទោះខ្ញុំមានរឿងអ្វីក៏ដោយវាគ្រាន់តែជាការបាត់វត្តមានរបស់ខ្ញុំមួយរយៈឬបាត់បង់រូបខ្ញុំម្នាក់ប៉ុណ្ណោះតែបើបងប្អូនឈាមខ្មែរទាំងឡាយទាំងប្រជារាស្ត្រធម្មតាទាំងអ្នកនយោបាយជាតិប្រជាធិបតេយ្យយល់អំពីតម្លៃនៃការរួមកម្លាំងការងារតស៊ូមតិរឹងមាំជាមួយគ្នាដោយស្មារតីមិនបោះបង់ឆ្ពោះទៅកាន់ការផ្លាស់ប្ដូរនោះជីវិតជាតិយើងនៅតែរស់ហើយប្រសិនបើមានការបាត់បង់ខ្ញុំមែនវាគ្មានអ្វីគួរឲ្យសោកស្ដាយឡើយលោកកឹមសុខបានប្រាប់ VOA កាលពីថ្ងៃអាទិត្យថាលោកត្រៀមខ្លួនរួចជាស្រេចដើម្បីប្រឈមនឹងបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកកឹមសុខក៏ទាមទារឲ្យអាជ្ញាធរមានសេចក្តីក្លាហានក្នុងការបង្ហាញភស្តុតាងនានាពាក់ព័ន្ធនឹងការបាញ់សម្លាប់លោកកែមលីលោកមាសនេះអ្នកសិក្សាស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមប្រាប់ VOA ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងឈ្នះក្នុងរឿងក្តីជាមួយលោកកឹមសុខបន្ទាប់ពីលោកហ៊ុនសែនបានដាក់ពាក្យបណ្ដឹងទៅលើការអធិប្បាយរបស់លោកកឹមសុខយ៉ាងណាក៏ដោយលោកមានប្រសាសន៍ថាកម្ពុជាពុំមានប្រព័ន្ធយុតិធធម៌ណាមួយដែលនឹងវេកមុខរកអ្នកនៅពីក្រោយខ្នងការបាញ់សម្លាប់លោកកែមលីនោះឡើយក៏ប៉ុន្តែរឿងមួយដែលយើងស្គាល់គឺការព្រួយបារម្ភនៅក្រំថាតើមានប្រព័ន្ធណាមួយដែលគឺក៏ប្រព័ន្ធយុតិធធម៌តឡាការនោះអាចចរោឃើញច្បាស់ថាតើអ្នកណាដែលនៅពីក្រោយការធ្វើគិតកម្មនេះមិនពេលនោះបាទហើយវាដូចជាលោកកឹមសុខចោតមែនឬក៏វាជារណាផ្សេងលោកគីតិចមេធាវីការពារក្តីលោកហ៊ុនសែនបដិសេធមិនផ្ដល់ការអធិប្បាយពាក្យបណ្ដឹងរបស់លោកហ៊ុនសែនដាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញបានឯដឹងថាការអធិប្បាយរបស់លោកកឹមសុខដែលថាគណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកកែមលីបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសកិត្តិស័ព្ទនិងភាពស្អាតស្អំរបស់គណៈបកប្រជាជនកម្ពុជាហើយក៏បានបញ្ជាក់អំពីចេតនាទុច្ចរិតបង្កជាការញុះញង់បំផុសបំផុលបញ្ឆេះកំហឹងដល់មហាជនដែលអាចឲ្យមានចលនាធ្ងន់ធ្ងរក្នុងសង្គមទាំងមូលលោកកឹមសុខគឺជាបុគ្គលទី3ដែលត្រូវបានលោកហ៊ុនសែនប្តឹងបន្ទាប់ពីលោកស្រីថាក់លានីសមាជិកប្រសិទ្ធិគណៈបកប្រឆាំងនិងលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលបានរងបណ្ដឹងស្រដៀងគ្នានេះក្នុងកិច្ចខិតខំស្វែងរកការពិតនៃការស្លាប់របស់លោកកែមលីលោកសំរងស៊ីបានដាក់ពាក្យបណ្ដឹងទៅតុលាការមួយក្នុងសហរដ្ឋអាមេរិកដើម្បីទាមទារឲ្យក្រុមហ៊ុន Chevron ដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាល់តិចនៅប្រទេសកម្ពុជាផ្ដល់វីដេអូកាមេរ៉ាសុវត្ថិភាពដែលបានថតពីរូបភាពនៃការបាញ់សម្លាប់លោកកែមលីលោកសំរងស៊ីបានឯដឹងកាលពីថ្ងៃសុក្រថាតុលាការរដ្ឋ California នៅសហរដ្ឋអាមេរិកបានសម្រេចទទួលយកសំណើនោះលោកសំរងស៊ីបានយល់ថាតុលាការ American យល់ឃើញថាសំណើរបស់លោកនេះតាក់ទងទៅនឹងក្តីក្តាមពីរផ្សេងទៀតគឺបណ្ដឹងរបស់លោកហ៊ុនសែនពីបទបរិហាកេរ្តិ៍ចំពោះមុខតុលាការប្រទេសកម្ពុជាស្ដីពីការចាប់ប្រកាន់របស់លោកដែលថារដ្ឋាភិបាលហ៊ុនសែននៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីបណ្ដឹងមួយទៀតជាបណ្ដឹងរបស់ជនរងគ្រោះខ្មែរមួយចំនួនរួមទាំងរូបលោកផងដែរដែលប្តឹងលោកហ៊ុនសែនចំពោះមុខតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពាននៅស្រុកកោះធំខេត្តកណ្ដាលនៅថ្ងៃច័ន្ទដដែលនេះលោកហ៊ុនសែនក៏បានព្រមានខ្លាំងខ្លាំងម្ដងទៀតទៅបុគ្គលឬក្រុមណាដែលមានគំនិតចង់ធ្វើបដិវត្តពណ៌លោកថាបុគ្គលឬក្រុមទាំងនោះត្រូវត្រៀមក្តារមឈូសឲ្យហើយជាមុនសិនប្រសិនបើពួកគេចង់ធ្វើបដិវត្តពណ៌ប្រឆាំងនឹងរដ្ឋបាលរបស់លោករាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA
អរលោកអ្នកនាងជាទីមេត្រីនៅក្នុងពេលបន្តិចទៀតនេះ VOA នឹងមានកម្មវិធី Hello VOA ហើយភ្ញៀវរបស់យើងនៅរាត្រីនេះគឺលោកកឹមសុខអ្នកខ្លំមើលការអភិវឌ្ឍសង្គមនិងនយោបាយជីវក្មិនដូច្នេះសូមលោកអ្នកនាងរងចាំស្ដាប់នៅក្នុងពេលដ៏ខ្លីខាងមុខនេះអរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA នៅរាត្រីនេះយើងមានលោកកឹមសុខអ្នកខ្លំមើលការអភិវឌ្ឍសង្គមនិងនយោបាយជីវក្មិនលោកនឹងពិភាក្សាអំពីការវិវត្តនយោបាយនៅកម្ពុជាមួយឆ្នាំក្រោយពីក្រុមសមាជិកព្រឹទ្ធសភាអាមេរិកផ្ញើលិខិតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយក្រោយពីកម្មវិធី Hello VOA នេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានថ្មីៗក្នុងពិភពលោកដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតក៏ប៉ុន្តែឥឡូវនេះនាងខ្ញុំសូមជូនកម្មវិធីនេះទៅលោកសាយមូនីដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះលោកមនីសូមអញ្ជើញលោកចា៎បាទសូមអរគុណមូរីវ៉ាន់លោកនាងកញ្ញាជាទីមេត្រីខណៈដែលប្រទេសកម្ពុជាកំពុងតែរៀបចំឈានទៅរកការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាឆ្នាំនេះនិងការបោះឆ្នោតជាតិនៅឆ្នាំក្រោយនោះអ្នកវិភាគខ្លះមើលឃើញថាបរិយាកាសនៅមុនពេលបោះឆ្នោតនៅតែមានភាពអាប់អួរហើយតាមអ្នកវិភាគខ្លះនោះថាស្ថានភាពនេះគឺអាក្រក់អាក្រីជាងមុនការបោះឆ្នោតអាណត្តិមុនៗទៅទៀតបាទដូចជាមានការបាញ់សម្លាប់ការចោទប្រកាន់និងការចាប់ដាក់ពន្ធនាគារមន្ត្រីអង្គការសិទ្ធិមនុស្សនិងសមាជិកបកប្រឆាំងហើយចុងក្រោយនេះគឺថាឈានទៅដល់អ្នកវិភាគទៀតបាទការនេះបានញ៉ាំងឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងហើយត្រូវបានអ្នកតាមដានការវិវត្តស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានឹងមើលឃើញថាស្ថានភាពនេះមានលក្ខណៈលើសពីអ្វីដែលក្រុមសមាជិកព្រឹទ្ធសភាអាមេរិកកាំងមួយក្រុមដែលបានលើកឡើងនៅក្នុងលិខិតរបស់ពួកគេផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំទៅមិញទៅទៀតបាទដូច្នេះនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីការវិវត្តនៃស្ថានភាពនយោបាយចុងក្រោយនេះពលគឺរយៈពេលមួយឆ្នាំក្រោយពីការផ្ញើលិខិតជូនលោកនាយករដ្ឋមន្ត្រីនោះបាទបើលោកអ្នកនាងមានសំណួរឬមតិយោបល់ចង់ចូលរួមក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬសរសេរសំណួរលោកអ្នកមកយើងខ្ញុំតាម Facebook គឺ VOA ខ្មែរបាទវិក្កាមរបស់យើងនៅរាត្រីនេះដោយមូរីវ៉ាន់បានបញ្ជាក់គឺលោកកឹមសុខជាអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមនិងនយោបាយក្នុងប្រទេសកម្ពុជាបាទពេលនេះលោកកំពុងតែស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់យើងខ្ញុំក្នុងរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកកឹមសុខបាទបាទជម្រាបសួរលោកសៃម៉ូនីបាទសូមអរគុណលោកដែលបានឆ្លៀតពេលអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងនៅយប់នេះបាទបាទទោះបីជាដោយដែលអ្នកយកព័ត៌មានយើងបានបញ្ជាក់ជូនលោកអ្នកនាងអញ្ចឹងលោកកំពុងតែរងបណ្ដឹងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបាទខ្ញុំដឹងថាលោកមានកេរ្តិ៍ឈ្មោះល្បីល្បាញខ្លាំងមែនទែនក្រោយពីការបាញ់សម្លាប់លោកមណិតកែមលីកាលពីខែកក្កដានោះបាទប៉ុន្តែជាគុណប្រយោជន៍ដល់លោកអ្នកស្ដាប់ VOA បាទដែលអាចមិនស្គាល់លោកនឹងចឹងមុននឹងឈានដល់ការពិភាក្សាគ្នាលំអិតទៅលើខ្លឹមសារនៃលិខិតរបស់សមាជិកព្រឹទ្ធសភាអាមេរិកដែលផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំចង់ជម្រាបឲ្យលោកជម្រាបជូនលោកអ្នកនាងយើងត្រួសត្រាសបន្តិចសិនមើលថាលោកជានរណាគេបាទជាសាវតារបស់លោកនឹងមានស្រុកកំណើតនៅណាចូលរៀននៅណាហើយសប្តាហ៍ថ្ងៃនេះប្រកបរបរអីក្រៅពីជាអ្នកវិភាគឲ្យចូលរួមយ៉ាងសកម្មក្នុងរយៈពេលប្រមាណខែចុងក្រោយនេះរហូតដល់ទៅរងការបដិងផ្ដាល់ពីលោកនាយករដ្ឋមន្ត្រីទៀតនោះបាទសូមអញ្ជើញលោកកឹមសុខបាទខ្ញុំមានកំណើតនៅស្រុកកោះអណ្ដែតខេត្តតាកែវខេត្តតាកែវដូចលោកបណ្ឌិតកែមលីដែរហើយខ្ញុំចូលរួមក្នុងសកម្មភាពសង្គមនិងនយោបាយតាំងពីខ្ញុំបញ្ចប់វិទ្យាល័យឆ្នាំ1998ចូលឆ្នាំ1999ខ្ញុំជាយុវជនដឹកនាំរបស់គណៈបកធំមួយនៅពេលនោះហើយគឺគណៈបកហ៊ុនស៊ិនពេជ្រនៅពេលនេះនិយាយដូចចំហើយក្រោយមកមានកិច្ចការជាច្រើនដែលត្រូវធ្វើជាមួយនឹងសង្គមស៊ីវិលហើយនឹងចលនានិស្សិតចលនាសង្គមផ្សេងៗចូលរួមក្នុងការតស៊ូមតិពីរឿងព្រំដែនពីរឿងអន្តោប្រវេសន៍ហើយនឹងរឿងអយុត្តិធម៌សង្គមជាច្រើនហើយរហូតខ្ញុំចូលរួមក្នុងគណៈបកនយោបាយនិងសកម្មភាពសង្គមនឹងរហូតដល់ឆ្នាំ2008ទើបខ្ញុំឈប់ពាក់ព័ន្ធក្នុងគណៈបកនយោបាយលាលែងចេញពីគណៈបកនយោបាយហើយខ្ញុំធ្វើកិច្ចការតែសង្គមទេធ្វើកិច្ចការសង្គមនិងធ្វើការអង្គការក្រៅរដ្ឋាភិបាលមួយចំនួនដែលមានទាំងគម្រោងជំនួយពីអង្គការសហប្រជាជាតិផងហើយចេញពីនឹងមកគឺថាឆ្នាំ2011ខ្ញុំបន្តការសិក្សាហើយចូលរួមនៅក្នុងសកម្មភាពសង្គមគឺនៅចូលរួមដដែលទេបន្តការសិក្សានៅទីក្រុងប៉េកាំងឆ្នាំ2015ខ្ញុំចប់ខ្ញុំត្រឡប់មកវិញខ្ញុំធ្វើកិច្ចការដដែលគឺស្រាវជ្រាវហើយនឹងអត្ថាធិប្បាយអំពីបញ្ហាសង្គមនិងនយោបាយហើយជាគ្រូបង្រៀនផងនៅតាមសាកលវិទ្យាល័យមួយចំនួននៅប្រទេសកម្ពុជាយើងហ្នឹងក៏ប៉ុន្តែដល់ទៅពេលយើងខ្ញុំមានការចេញមុខច្រើនអញ្ចឹងទៅសាកលវិទ្យាល័យខ្លះ
chia sẻ có với chia lại ai cái chân nâng quạt mình hiên tổ tuôn dô vật tâm biên rồi bọc nhóm tôi thuê chia cụ bằng riêng nào tình đủ tiết tê là nâng miên tại cách ca mối cốt cứ sáu triệu từ lờ cách ca xung cung bị phiếp gây cỏ rồi bọc chia ri hay nâng tạm đàn mơ sẽ cầm phiếp dụ bái sản can dụ bái hay nâng sáu triệu bị bánh hảo nâng hay nhóm nó xô mấy chạy tha nâng khổ động sẽ cầm phiếp tiền dụ bái tiền xung cung rồi bọc nhóm tăng bị chọc vật chia lại máu khi chúng đã sử dụng cục sốc tầng ổn nơi tù tiếng bởi chia nè chạc Campuchia hay sử dụng đất xoá bị ổng bị phát nát cùng nít này bởi chia bởi dương đồng bọn na đã nhìn phát nát cùng nít dụ bài dương mạch sẽ kết dụng biệp na chúng đoạn đang hay đã khi mình ách bỏ bóng nâu ở vậy đã chia ca chạy chạy bộ đồng biên tự đó bóng bóng bởi chia bởi ổng bị bánh hà xứng cùng dụ bài hay nơi bần tỏ càng nghỉ đi. Bà, lúc ai bị chạy luôn nè, sản phẩm dưỡng bán thì lấy nâng lúc dây nâng phải phá rùi thế, phải khai thế, cậu bị rộng cả bản đăng nâng. Khi chúng mình phải khai chấm bố cả bản to cả này dây tế. Hai ở vậy để chúng phải khai cứ miên tại môi chấm nội tế. Cứ phải khai bởi chìa bố rốt, tôi chìa bắt mà nẹ tớ, bị nẹ tớ, bây nẹ tớ. Còn mình toàn dụ lòng bị đầm lây này càng ngớp làng ต่อสู้มาเตะขนมสังคมประชาธิปไตยเพราะสั้นบาประชาบรอดลูกยุลดำไลในกาเจต่อสู้มาเตะร่วมคณีให้ลูกอันเจอต่อสู้มาเตะร่วมคณีนกนงกรอบคันนากระดอยตรองจำหน่อยนี่คือเอาไว้ได้ปะปอดอกชมชมขมิ้นกาภัยคลายเตะคือภัยคลายมันเมียนกำลังร่วมระบบประชาบรอดนั่งเนียนโยบายได้เมียนสมาร์ตได้เชียร์ประชาธิปไตยนั้นรวมกับลังคณีนำใบน้อมตัดดอกกาพลาพโดจูนปฏิเชียร์อัมเปียไว้ได้ยังจองบานโดยคณีคือสังคมประชาธิปไตยนิติรัฐได้มันบำเพ็ญฉบับบ่าขยมดังท่าลูกบานสักการ์เมนเตอร์ในโครงการวิพีนั้นให้เนี่ยคลาโนกธาลูกวิพีนั้นจอมแต่มาดองในโครงการไว้ได้กับปงตะการลางในโครงปฏิกรรมปุจิโนบาทมุ่งหนึ่งยื่นจะเชิดจะดอลปัญหาหรือคัดนั้นขยมโดยสารแต่สถานอภิบนั้นเวนเลยแต่ก็ได้ให้ยังเชื่อทางลูกเนี่ยเนียงกับปงแต่รองจำดับปีประสาทบอลลูกนั้นได้รองกาบันดังนั้นขณะปัจจัยชนกธาลูกในยัยเลือพวกปีกาปีเพื่อเตียนนะโดยชาวคณะปะปิจิชนนั้นทางในปีกรอยในการบังสำหรับลงมาดัดแปลงไล่ให้กำปองแต่ลวดพลันสำหรับชนาทนมูลกาบชนาทเตียนตาโดยสารแต่มูลให้นิรุดได้ลูกตระบาลคณะปะปิจิชนการปิจิจิบไซลุนยุโรปมันตรีดังโลกนู่นบ่าเขื่อนทางมีมูลให้จิจารณ์แต่มูลให้ได้สำคัญจึงเกี่ยคณะปะปิจิชนการปิจิจังพิยมบัดในสำเร็จในบกยมนั้นคือกวาดบารมคลาดขยมปุญญลประชีเรียตีมวยอมปีเรื่องอายุติทวาสังคมเรื่องได้เนี่ยโยบายสังกัดเรียเรื่องได้ปฏิเชียนนี้เต้าเกลือจังอลโยกรุกันไลน์เรื่องปัญหาเซมเซนตีได้เปียปอนต์ตนึงไดทลีได้เปียปอนต์ตนึงปัญหาได้เหมือนไอ้ดอสไรบ้านโดยเชื่อเรื่องปกหรือลุยให้ขยมปุ่นยุลปลรอดอัมพีเรื่องอ่อนนั้นให้บางฮันเพลปลรอดเอาเมื่อเคยอัมพีเพลได้ตัวการกาดอสไรปัญหานั้นคือการจลร่วมการจลร่วมแบบบานเจริญในตู้เตียงปฏิในปีเชื่อปลรอดขมายหนึ่งตู้เตียงปีผุบลงเมียนตายวิธีนั่งเตะวิธีนั่งเดาไอ้นวมตัวดอกกาพลับพอดูสังคมจิตมวยตัวการประชีพทับปไตยเปิดประกอบให้จมน้อยนั่งให้ไม่ดักนอมแต่เมียนกับอากุมันนี่ตุ๊กใบในประเทศนาก็ได้จิตทอมดามันเงยจันกู้ประเจนอยู่บักล้วนที่พิพุกเกี่ยมเมียนกับลังเกี่ยมเมียนอาวุธเกี่ยมเมียนซัมเปรียเกี่ยมเมียนลุยกะครุบแบบยางกับปนท้ายตีบมพอดคือไม่ดักนอมถึงอ๋อนู้จันการร่วมกับลังเนียขนมใบแผ่นประเจนทับไตมันจะจันให้มันบอกบ้องขนมกาบนตอต่อสู้มาเตะนอมตัวกาพลาพโดตามระเบียบประชาธิปไตยชีบิเซคลาดประชาปรัตมีการโจร่วมหนึ่งยุลดังอัมพีกาอนุวัตสุจิมูลธานรบกวนคือการตึกบอชนาวกันไตจรันตรองจำนวนยังให้ขยมปุ่นยุลอัมพีเรื่องอ่อนยังให้ได้ขยมกึศทากันณปะการอำนาจกีควอลควายให้จังชีเยี่ยมเพื่อยังนาบอมบัดสำเร็จรบกยมอ่อยกันไตฉับบ้านแต่ต้องตั้งการจอดประกันนี้ทาง VOA ก็มันเลือก
ban sa su ne nom piek kana pa pachea chon kampuchea ke lok sok aisan ba da ban mien prasas prab VOA pman niti mun nih na ampi penjol ampi hat phal dal kana pa prachang nang dak piek padang prachang nang rup lok ban duchne som lok na niang sdap prasas lok sok aisan chi ne nom piek kana pa pachea chon kampuchea taik san ba kom wai praha ke liep poa ke kom chot pakan ke ta khuen mulathan ai ta chot pakan ke ឬចោតប្រកាន់គណៈបព្វជិជននឹងថាសម្រាប់លោកបណ្ឌិតកែមលីអញ្ចឹងអានឹងវាត្រូវទេទី2ចោតប្រកាន់គណៈបព្វជិជនថាប្លន់ណាស់ឥឡូវគេកំពុងតែធ្វើដំណើរឈ្មោះទៅរកការបោះឆ្នោតហើយគាត់ទៅវិភាគអញ្ចឹងបានស្ដីជាយ៉ាងម៉េចថាគណៈបព្វជិជនអត់មានយកចិត្តជិជនអត់មានចោះសម្ដែងយករំត្រីចោះទៅតាមមូលដ្ឋានជូនសាលារៀនជូនផ្លូវថ្នល់ជូនអីដល់ប្រជាជនដោះស្រាយបញ្ហានានាជាកង្វល់ប្រជាជនអានឹងមិនដោះស្រាយបំរើប្រជាជនអីដែរទៅចោលថាគណៈបកប្រជាជនហ្នឹងទៅអត់មានទៅធ្វើការអីដើម្បីយកចិត្តប្រជាជនហ្នឹងបែរទៅប្រើប្រាស់ឆក់ក្លន់អំណាចទៅវិញអានឹងវាផ្ទុយអំពីសភាពការពិតជាក់ស្ដែងអានឹងមិនអាចទទួលយកបានទីខាងឆាប់បាទបាញ់មីនេះគឺជាប្រសាសន៍របស់លោកសុកអេសានជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបាទតកតងទៅនឹងមូលហេតុដែលលោកបានបញ្ជាក់ថាគណៈបកប្រជាជនប្តឹងលោកកឹមសុខបាទរឿងតកតងនឹងម្ដងនេះបាទលោកកឹមសុខឡូវត្រៀមខ្លួនសម្រាប់តបតឬក៏ការពៀខ្លួនសម្រាប់បណ្ដឹងរបស់លោកនេះហើយនៅបាទខ្ញុំត្រៀមខ្លួនហើយហើយខ្ញុំបានបញ្ជាក់ហើយចំពោះច្បាស់លាស់គឺខ្ញុំមិនរត់ទៅណាទេខ្ញុំនៅតតាំងក្នុងរឿងក្តីនេះតាមច្បាប់គឺធ្វើយ៉ាងម៉េចឲ្យតែអ្នកដឹកនាំអាជ្ញាធររដ្ឋតុលាការធ្វើអ្វីដែលជាមូលដ្ឋានច្បាប់ខ្ញុំនៅតតាំងជានិច្ចខ្ញុំសូមឆ្លើយតប3ចំណុចទៅលើអ្វីដែលជាការអធិប្បាយរបស់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនពាក្យថាប្លន់អំណាចដែលខ្ញុំនិយាយនេះខ្ញុំមិនកែទេទៅដល់ចំណុចណាក៏ខ្ញុំមិនកែដែរប៉ណ្ដឹងថែមទៀតក៏ខ្ញុំមិនកែដែរពីព្រោះអីឆ្នាំ1998រំលឹកពីឆ្នាំ1993យើងចាញ់គេហើយយើងទាមទារអុកឡុកសពបែបយ៉ាងធ្វើអបគមដើម្បីទាមទារអំណាចឆ្នាំ1998អ្នកណាក៏ដឹងថាការបោះឆ្នោតនោះមិនត្រឹមត្រូវហើយគេធ្វើព្រឹត្តិការណ៍ឆ្នាំ1997ដើម្បីគ្រប់គ្រងកោជបព្រឹត្តិការណ៍មិនត្រឹមត្រូវបែបហ្នឹងហើយប្រសិនបើមានការបោះឆ្នោតមិនត្រឹមត្រូវនោះមានន័យថាជាល្បិចទៅប្លន់អំណាចហើយឆ្នាំ2000ក្រោយមកឆ្នាំ2003ក៏អញ្ចឹងក្រោយមកទៀតឆ្នាំ2008គឺប្រើយុទ្ធសាស្ត្រក្នុងការបំបែកមានន័យថាធ្វើនៅអបាយកលសពបែបយ៉ាងបំបែកគណៈបកផ្សេងផ្សេងដោយវិធីបំភ្លៃច្បាប់ជាវិធីដែលមិនសុចរិតទេអានឹងជាអបាយកលទៅកាន់ការកាន់អំណាចដែលមិនសុចរិតបើមិនសុចរិតបែបហ្នឹងទោះបីជាអត់ប្រើកម្លាំងក្នុងការទៅប្លន់អំណាចក៏ដោយជាវិធីប្លន់អំណាចឆ្នាំ2013យើងពិនិត្យទៅមើលក្រោយការបោះឆ្នោតនឹងមានការតវ៉ាច្រើនណាស់ហើយនៅក្នុងលិខិតរបស់ព្រឹទ្ធសមាជិកអាមេរិក7រូបក៏បានរំលឹករឿងហ្នឹងដែរគាត់រំលឹកដោយបញ្ជាក់ថា concern by the reports បាននិយាយគាត់អត់ចេះនិយាយទេវាមានរបាយការណ៍មាន report ដែលគាត់បារម្ភមាន report ពីប្រទេសកម្ពុជាជា report ពីអង្គទូតជា report ពីផ្សេងផ្សេងទៅដែលគេធ្វើការនៅក្នុងប្រទេសកម្ពុជាគេដឹងហើយគេមានរបាយការណ៍អស់ហ្នឹងដើម្បីបញ្ជាក់ហើយយើងអត់បានដោះស្រាយបញ្ហាអស់នឹងឲ្យសំរុំសំស្របទៅតាមអ្វីដែលជាលក្ខខណ្ឌច្បាប់ទេយើងបំបិតគេយកយើងក៏គៀបគេយកហើយប្រើវិធីគ្រាន់តែគេហៅថាចុងក្រោយវប្បធម៌សន្តានាសន្តានាចុះសន្តានាឡើងដើម្បីរកតែគន្លឹះកំទេចគេហ្នឹងហើយចុងក្រោយមួយទៀតយើងឃើញហើយព្រឹត្តិការណ៍កើតអស់រឿងអស់នឹងអាក្រក់បំផុតនៅក្នុងអាណត្តិនេះគឺថាការប្រើច្បាប់ការទៅកែច្បាប់ដោយមិនមានការពិភាក្សាឲ្យបានត្រឹមត្រូវជាមួយនឹងក្រុមសមាជិកសភាគណៈបកប្រឆាំងអីហ្នឹងទេដូច្នេះការកែច្បាប់អស់ហ្នឹងវាជារបៀបផ្ដាច់ការកំពូលសាហាវបំផុតដែរដែលយើងបិទសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយរបស់គេដោយយើងដឹងថាដោយយើងដឹងខ្លួនថាយើងប្រកួតមិនឈ្នះគេអាហ្នឹងជាវិធីត្រៀមខ្លួនទៅប្លន់អំណាចមិនមែនជាវិធីត្រៀមខ្លួនទៅការបោះឆ្នោតទេចំណុចមួយទៀត
Rương sầm lấp lục bản đất cam lấy nhóm số mấy chạy thắc nhóm bản bà bịa thà cả nạ bạ bà chi chôn cam bà chi sầm lấp lục bản đất cam lấy tê. Nhóm bản bà bịa thà cả nạ bạ bà chi chôn cam bà chi mình triêm khuôn tờ can bò chạc ca bò chân nào tê. Bọn ta còn bông tài rộng là bạch có tờ can ca plon ẩm nạch. Clear trong cầu mà bắt đầu khi mà bạn bảo bị cái đạo bạc bị chôn thế, khi mà bảo bị thả kế, hay nó không clear để khi mà dây thả sầm lập lục bản đất cảm lấy có khuyến tăng bật thiên tiệt clear nâng, bởi dục nâng án miên bật thiên tiệt. Đối chứ này, ưu thì họ thả khi mà bảo sân bảo dục bị thả kế nâng, khi mà ưu thì họ bị chôn cái đạo bạc bị chôn cảm bị chế đầm bây triệm, tì mối bị thả kế nâng chè, khi mà ưu thì họ thả một nút đập cồm, chạy khi nha chạy đập cồm, tôi thua thua, tôi thua tê sĩ cho anh chàng cho. Còn ông mùi cồm nâng, nì dây khi nha, thà cồm kế tôi ở hai, cồm kế tôi ơi, cồm dương ca chênh tầm nào tôi. Bị thà cồm kế mà đang cồm mùi nà, còn ông bấm bốn cồm tiết, ọt đang cồm mùi nà tê, đối chứ nha, ọt bánh chạy chạy bác thà kê nâng chìa nha, nà cồm nà, ọt chạy bác lua tê, nâng kì bác bị thà pronounce đây là mình bệnh trạng cho bà loa thà chia nhẹ nán á bà này thà sắp phần niêm bà sắp phần niêm đây bàn bàn mình bàn bệnh trạng bà kì chong bệnh trạng kì chong bệnh trạng kì chè ụ tự ho mùi tiết thà bù con mình càn quật phơ sái lụ sâu bán lùi tràn hay quật lùi nâng bụ quát xong tiết bàn mùi khăn hòn càn ná kì chong xong đau bù con mình càn nâng kì bà bịa bụ quát kê mình bảo biệt bộ kê thế, khá nông bảo bọt khám ai. Hay khá nhóm xô mình chá, kê rao bì bảo biệt thà khá nạ bạp chì chôn phòn nằm nát. Khá nhóm bọt bàn bảo biệt thà bộ quạt rư quạt ấy thế. Khá nhóm bảo biệt kê, chì khá liệt bật to mà tốt. Hay khá nông khá liệt đá khá nhóm này dì ổng bì ca xâm lạp lục bà đất kèm lấy. Ất nhiên bảo bảo nào ổn tổ tiệt. Đối chứ này hay, anh ấy chưa chấm nói để khi nhóm xô mình chạy ra chút mà. Ông bí ca châu mù lực thân được bỏ cả nạ bạc bởi chí chôn càng bởi chí khi nhóm xô rùm lực đời khlấy tha. Xong đại nhìn dụ rồi, mình thấy khương châu mên hay. Bọn ta đầm bọn khá đôi chí tư ở đo miên chây, bẩn tiên miên chây ấy. Nên quát cho tới quát ọt bàn từ chua bởi chí rìa, hiên chua bởi chí rìa. Đó xài bà nhà hà rương rùm lộp đầy thì rộp bọn nẹ năng tôn ông tê. Đối chứ này, rương ông ấy dân công bẩn lâm, công bọc bởi chí rìa. Cá bứt vì nơi ta chỉ cá bứt. Bà sân bà dân đã chong đăng tha ta cá bứt ở rộ biệp ná. Lên là bà anh, nử dụ bà anh bởi chí thật bà tay. Bọc nọt trầm trả tớ hả năng dựng đăng ai. Bà, xong bà con lục cầm sốc đại bàn và chạy dàng bà khá bài hay thư ca chạy tốp tên nâng vầy đại bàn cát lăng hay nâng ca chọc căn gà lò màu này bà lúc nãy niêng bình lúc nãy cầm bông tay tạm đàn sạch đập cam bì thi hello VOA nâng ca bài đồ bò vị trụ xâm lên xa rốt Amerit bà dương cầm bông chạy bì phía xa khá ni ẩm bì ca bì vọt ẩm sản phẩm nâng vô bài nâng nông bà tế Campuchia trong cơ rõi ní bà thay tẹo tông tên nâng lý khất rồi bò sama chức bật sắp hi Amerit đang cầm pi rub đại bàn nhà chun lục nhiều rồi mình tây hun san cả vì chín năm tây mình bạn hay việc mình đã bao dương nơi khung để tây này cứ lục cầm sóc chỉ nhẹ vì phía cả áp bị bọt sừng cấm nâng nhiều bài nơi khung bắc tây Campuchia bạn bắt luôn này riêng miền sầm nua rồi mình tây bao trong châu rùm khung cam vị trí này sống từ xa một dương nhóm tam lấy sơn đập pi hà sập mùi cai sập buồn bạn lấy miền lục nhẹ sập nhẹ tại rong chăm xua bạn cứ lục sập phao mau bị khai khai xoay riêng bạn sông chấm riệp xua lục sập phao bạn sông chơi xua trăng riêng miền bể khơi bạn sông chơi bạn chúng em xưa lục sập hòn bà lâu nhâm nhâm hai tháng nhâm sập hòn lâu phong sư bà sông sông mặt chia sải bà lục sập nơi cửa phong sư bà sông sông chơi lục sập hòn bà à đang ở miền trung chơi bà à nhâm tam nhâm đáp tam đan phải chi phải ca nâng sàn là ca về tôi mới thò về dạy con miền là phải ha miền thu thu lại miền bây giờ cảm hồ chín thời kỳ em thất bát hạ ra là mới nhận ra bị sâu thì hồ lo chín là hay gì bài học ở thầy nhưng mưa tới khơi là không một ba không một tập mày nó tập một bộ hơi liên nhẹ cái này hai chuyện là cần đi qua nó chỉ làm miền phải ha miền chết nó làm cho thầy anh xem không phải gọi cho thầy sẽ hay xong hồi lúc như thế không cho thấy lên để xong mẹ phải học lên mẹ đi vô dịch có việc được xe lúc đó mẹ sẽ làm chia thật tay lên bọn anh được lấy ra ai cứ chia thật tay xong chia thật mai hỏi bạn thương dịch có đi thật tập lúc đó mà
បាទសូមអរគុណច្រើនលោកសំអល់ពីខាងខេត្តកំពង់ស្ពឺបាទហើយខ្ញុំថ្មីម្ដងទៀតសូមអធិស្ឋានដែរបានហៅឈ្មោះលោកខមវិញបាទលោកមិនមានសំណួរទេលោកកំសុកខ្ញុំចង់យកមកខាងអ្វីដែលបានលោកលើកឡើងតេតតងនឹងលិខិតរបស់សមាជិកប្រសិទ្ធិទាំង7រូបរបស់សហរដ្ឋអាមេរិកនឹងដែលបានបញ្ជាក់ឲ្យខ្ញុំជឿថាលោកបានអានលិខិតទាំងអស់នឹងហើយបានមើលខ្លឹមសារទាំងអស់នឹងខ្ញុំចង់បញ្ជាក់ជម្រាបជូនលោកអ្នកនាងដែលប្រហែលជាមិនទា
នអំពីលិខិតនឹងបាទលិខិតដែលបានផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែកុម្ភៈឆ្នាំ2016កន្លងទៅនឹងគឺបញ្ជាក់ពីការកើនឡើងនៃភាពវឹកវរសង្គមនិងនយោបាយនៅកម្ពុជាហើយបានបញ្ជាក់ទៀតថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងនៅតែបន្តប្រកែកមិនព្រមធ្វើតាមការទាមទាររបស់ពលរដ្ឋសាមញ្ញដែលចង់បានប្រទេសកម្ពុជាមួយដែលមានអំឡាភាពយុត្តិធម៌និងប្រជាធិបតេយ្យជាងនេះបាទចំណុចទី2នេះគឺលិខិតនឹងក៏ទាមទារឲ្យមានការអនុញ្ញាតឲ្យតំណាងរាស្ត្រគណបកប្រឆាំងនឹងធ្វើការដោយឥតរងការផិតភ័យឬក៏ការភ័យខ្លាចការគំរាមកំហែងណាមួយបាទហើយទាមទារឲ្យចំណុចទី3បញ្ឈប់ការយាយីនិងការបំផិតបំភ័យសកម្មជនសិទ្ធិមនុស្សនិងសមាជិកបកប្រឆាំងអីជាដើមបាទលោកកឹមសុខតើអ្វីដែលបានលើកឡើងកន្លងមកហ្នឹងតាមការវិភាគរបស់លោកហ្នឹងឃើញថាស្ថានភាពដែលបានលើកឡើងហ្នឹងវាយ៉ាងម៉េចទៅវិញបាទចំណុចសំខាន់មួយដែលយើងមើលលិខិតហ្នឹងណាលិខិតហ្នឹងបញ្ជាក់យ៉ាងច្បាស់ថាអន្តរជាតិសហគមន៍អន្តរជាតិទាំងប្រទេសមហាអំណាចគេមិនបានភ្លេចអ្វីដែលមានកើតមាននៅក្នុងប្រទេសកម្ពុជាទេហើយគេដឹងតាមរយៈគេដឹងពិតប្រាកដអំពីអ្វីដែលកើតមាននៅក្នុងប្រទេសកម្ពុជាមិនចាំបាច់មេដឹកនាំកម្ពុជាទៅបន្លំគេទេដូចជាខ្ញុំធ្វើការកត់សម្គាល់អញ្ចឹងឃ្លាខ្លះគេប្រើពាក្យថា concern by the reports ឃ្លាខ្លះគេប្រើពាក្យថា disturbed by the report ឃ្លាខ្លះគេប្រើពាក្យ have concern by the Cambodian's record ហើយចុងក្រោយបំផុតសំខាន់គេប្រើពាក្យ Paris Peace Agreement បានន័យថាគេជជែកគេដឹងរឿងអស់នឹងតាមរយៈសេចក្តីរាយការណ៍តាមរយៈរបាយការណ៍ទាំងឡាយដែលអ្នកធ្វើការគេនៅក្នុងប្រទេសកម្ពុជាមានន័យច្បាស់ណាស់ថាគេចង់ប្រាប់មេដឹកនាំកម្ពុជាថាអ្វីដែលកើតមាននៅក្នុងប្រទេសកម្ពុជាគេដឹងទាំងអស់មិនចាំបាច់បំភ្លៃគេនោះទេពីព្រោះគេបញ្ជាក់អំពី reports បានមានរបាយការណ៍ជាច្រើនដែលអ្នកធ្វើការនៅក្នុងប្រទេសកម្ពុជាបានផ្ដល់ទៅឲ្យគេដូច្នេះអានេះវាជារឿងដែលបញ្ជាក់ថាសហគមន៍អន្តរជាតិគេមិនភ្លេចអំពីប្រទេសកម្ពុជាទេអ្វីដែលនៅសល់គឺប្រជារាស្ត្រខ្មែរត្រូវចេះរួមកម្លាំងគ្នារួមគំនិតគ្នាតស៊ូក្នុងរបៀបប្រជាធិបតេយ្យងើបនៅក្នុងផ្នែកគំនិតមួយបើអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដែលយ៉ាងហោចណាស់ក៏ត្រូវទៅបោះឆ្នោតដែរចំណុចដែលសំខាន់ខ្ញុំស្កត់សម្គាល់គេរាយមុខនៅគេហៅថាព្រឹត្តិការណ៍សំខាន់នៅក្នុងរបាយការណ៍ហ្នឹងដូចជាគេបញ្ជាក់អំពីភាពមិនប្រក្រតីនៃការបោះឆ្នោតឆ្នាំ2013មិនមែនខ្ញុំចេះតែនិយាយទេសំបីតែរបាយការណ៍របស់ព្រឹទ្ធសមាជិកសហរដ្ឋអាមេរិកដែលគេនិយាយយោងតាមរបាយការណ៍ផ្សេងទៀតនេះក៏គេបញ្ជាក់អំពីនៅរឿងហ្នឹងដែរដូចជាគេបញ្ជាក់អំពីការវាយដំសមាជិកសភាគណៈបកប្រឆាំងនៅខាងមុខទីមន្ទីររដ្ឋសភាគេបញ្ជាក់ថានៅខាងមុខមន្ទីររដ្ឋសភាមានន័យថាបញ្ជាក់អំពីភាពសាហាវខូខើខ្លាំងណាស់នៅពេលដែលសមាជិកសភាដែលគេមានអភ័យឯកសិទ្ធិគេទៅធ្វើការសោះហើយយើងទៅវាយគេនៅមុខរដ្ឋសភាអានឹងជារបៀបមួយដែលសង្គមប្រជាធិបតេយ្យគេធ្វើទៅមិនកើតទេចំណុចទី3ខ្ញុំក៏សម្គាល់ឃើញគេរំលឹកអំពីការចាប់ខ្លួនលោកមេឃសវណ្ណរាដោយអយុត្តិធម៌គេរំលឹកចំណុចទី4អំពីពលរដ្ឋ80ប្រហែលជា830,000នាក់ដែលរងគ្រោះអំពីចំនួនដីទី5គេរំលឹកអំពីការជួញដូរមនុស្សដែលមាននៅក្នុងក្រុមខេត្តក្រុងទូទាំងប្រជាណាចក្រកម្ពុជាទី6គេបានរំលឹកនៅចំណុចសំខាន់មួយគឺការត្រូវតែអនុវត្តនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលជាមូលដ្ឋានប្រលឹងការពារនៅគេហៅថាអធិបតេយ្យភាពជាតិប្រលងជាតិស្មារតីជាតិនៃកម្ពុជាហើយនិងសិទ្ធិសេរីភាពជាមូលដ្ឋាននៃកម្ពុជាមានន័យបញ្ជាក់ច្បាស់ណាស់ថាអ្វីដែលគេបាននិយាយនោះគឺគេមានរបាយការណ៍របស់គេច្បាស់លាស់ហើយមេដឹកនាំយើងចេញពីនោះមកមិនព្រមកែទេចេញពីនោះមកបង្កើតព្រឹត្តិការណ៍ច្រើនថែមទៀតមិនមែនមេដឹកនាំបង្កើតព្រឹត្តិការណ៍ទេខ្ញុំសូមរំលឹកម្ដងទៀតមានន័យថាមានព្រឹត្តិការណ៍ច្រើនទៀតនៅក្រោមការដឹកនាំនឹងជាបញ្ហាសិទ្ធិច
จับสกามจนสุธิมนูจับมนตรีโกโจบอดักกุกจับมนตรีกระนาปะประชังดักกุกไทม์รอฮอตดอลเมียนกาสำลับลูกบันเดกแกมเลยให้บดอลไปดิคิตกอมดังเนยนาติดบ่าโดยสารยังอ่อจัดอ่อเปลี่ยนได้ยังแล้วยังมีลูกเนี่ยสตาร์บันเนี่ยเตี้ยคุณจอมประกอบไอ้ก้อนอย่างเคลย์ให้เลื่อนบ่าคือลูกพันในคางแคดบัตรบ้องบ่าลูกพันลูกมีนเปลี่ยนเคลย์เหมือนเต้นสมสูตรตรังแต่มันร้องบ่าสมสมเชิงลูกพันบ่ายังมีนเปลี่ยนละเชียงมันเนี่ยตีเดียวบ่าสมเชิงบ่ามาเชียงมีสมูสมสูตรโลกคุณสักมาเที่ยวหาทางติดเพียรอยู่ใบวันในบึงเชียงลึกลึกคือการเพื่อเมียนตาหันพิงเมียนการไล่ตะวันออกอย่างไม่ทุกดอกเชียบรอดยิ่งหนึ่งประเทศเองบ้านสมุนเมียนเป็นนั้นสมอคุณบ้านลูกพันบ้านคลายบอกลูกแม่บ้านสมเชิงบ้านลูกกำศกลูกเมียนเปลวไปมาในตีกันละที่เราเขียมสุดาเหมือนจะบ้าเต้ปันตะเขียมชี้เยี่ยมต้นเรื่องสำคัญคือทาประสันบ่ายเยิ้งปลรอดต่างอ้อมันพญารลึกยุลอมปีดำไลในกาโจลรวมเตรวมกับนัดรวมกับลังคณีรวมสกรรมมาเพียบคณีเอากันแต่จราอันโจลรวมคณีจีบิเซตึกบอชนาวดำใบสวายโรกาพลับโดประปอนในกาดักนวมรอดมวยดาวินเนตทำไมเนตทำไมได้เมียนสังคมขนงประเทศได้กรุบกรองดาวิประเทศนิเตรวัดได้ยิงจองบานกรุบคณีนู้บ่ยืงบันดาอ้อยกากรุบกรองใบปัจจุบันเนยแต่บันโตนุปเทศกัมพูชียืงขยมกึศท้าเนยซอลแต่ชมบุตรจำแนกอัตนาปิดประกอบจิคลำซาบ่มาราไปชี้ชี้รวมโดยแต่ยืงเคยไงกิดาวจังอลกลายนะคือกิบานกลายหนึ่งกิจังยกเสยจังจังอลกลายนะจังจับเนี่ยนะดักกุกจังบ่มพลายเรื่องเสยก็กิอาจทเวบานรอฮู้ตัดดอลกิจังไกฉบับดำใบมันอ้อยเนี่ยนะมันเนี่ยทเวนิยุบใบก็กิอาจทเวบานโดยฉะนั้นยังเต้าตายโจลร่วมขนมเนียมเจียปลรอดมันแม้นแต่การอาวุธการตะบองการกับบัตเต้คือทายเยิ้งเต้าโจร่วมขนมสุดระบายเยิ้งขนมประเทศประชาธิปไตยดำใบสวายโรกาพลาพโดหายยังเต้าโจร่วมเจียมูลฐานสุดเจียมูลฐานทมพอดคือติดบอชนาวต่างออกเนี่ยก็เพลิดเรื่องหนึ่งบาทบาทสมอกุนทรานโลกกัมศกบาทไทยขยมสมอาเชียสไรลูกนั่งลูกเนี่ยเนียงพ้องในซาแต่ยังออกเปลือกหายดิฉันขยมสมประจับการมิติเฮโลระบบวีโอเอระบบยังแต่ตรำเนี่ยให้สมลูกเนี่ยเนียงอาโจติดตามหลังวิ่งคือkhmer.voanews.com บาทสำหรับปีนี้ขยมไซมินิสมอกุนในสมจุ่มเรียบเรียแต่ตรำเนี่ยบาทบาทจุ่มเรียบเรียบาทអលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណនៅពេលដែលរដ្ឋមន្ត្រីក្រសួងការបរទេសចិនស្វាស្វែងកែគំនិតរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកអំពីចំនួនសមត្ថធំធំក្នុងទ្វីបអាស៊ីពួកអ្នកជំនាញការនិយាយថាមន្ត្រីរូបនេះរបស់រដ្ឋាភិបាលក្រុងប៉េកាំងកែបំភ្លឺប្រវត្តិសាស្ត្របើតាមសេចក្តីថ្លែងការណ៍មួយនៅលើគេហទំព័ររបស់ក្រសួងការបរទេសចិនកាលពីថ្ងៃទី7ខែកុម្ភៈថាលោករដ្ឋមន្ត្រីក្រសួងការបរទេសចិនវ៉ាងយីបានមានប្រសាសន៍ថាកិច្ចព្រមព្រៀងនានាដែលបានចូលជាធរមាននៅក្រៅសង្គ្រាមលោកលើកទី2តម្រូវថាទឹកដីរបស់ចិនដែលប្រទេសជប៉ុនបានវាយយកបានត្រូវតែប្រគល់ទៅឲ្យប្រទេសចិនវិញលោកវ៉ាងបានមានប្រសាសន៍អំពីកោះតូចៗនៅក្នុងសម្បត្តិចិនខាងត្បូងគឺដែនទឹកមានទំហំ3,500,000 km² ទាមទារទាំងអស់ឬដោយផ្នែកដោយប្រទេសប្រ៊ុណេម៉ាឡេស៊ីកោះតៃវ៉ាន់វៀតណាមនិងប្រទេសហ្វីលីពីនដោយសារតំបន់នោះសម្បូរត្រីមានអ៊ីនធឺណិតហ្វូស៊ីលឬជាផ្លូវនាវាចរសមុទ្រដ៏សំខាន់ថែមទៀតផងពួកអ្នកប្រាជ្ញនិយាយថាប្រទេសចិនដកស្រង់យកចំណុចក្នុងសន្ធិសញ្ញានិងសេចក្តីប្រកាសទាំងនេះសម្រាប់ជាអត្ថប្រយោជន៍របស់ផងខ្លួនផ្ទាល់ការអន្តរជាតិមួយខាងការការពារសិទ្ធិមនុស្សបានចាត់ប្រកាន់អាជ្ញាធរប្រទេសប៉ាគីស្ថាននិងទីភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការជនភៀសខ្លួនថាបានខុបខិតគ្នាដើម្បីឧបត្ថម្ភផ្ចង់ផ្ដាំមាតុភូមិនិវត្តដោយខុសច្បាប់និងមានការបង្ខិតបង្ខំនៃជនភៀសខ្លួនអាហ្វហ្គានីស្ថានរាប់ម៉ឺននាក់នៅក្នុងសេចក្តីរាយការណ៍មួយចេញផ្សាយនៅថ្ងៃច័ន្ទនេះអង្គការ Human Rights Watch បាននិយាយថាជាការឆ្លើយតបនឹងឧបទ្ទហេតុខាងសន្តិសុខដល់ប្រឡាយនឹងការចុះអន់ថយនៃទំនាក់ទំនងខាងយោបាយជាមួយនឹងប្រទេសអាហ្វហ្គានីស្ថានកាលពី2ឆ្នាំមុននេះ
អាញាធិបតេយ្យប៉ាគីស្ថានបានធ្វើយុទ្ធនាការបង្ខិតបង្ខំមួយដើម្បីបណ្ដេញប្រជារាស្ត្រអាហ្វហ្គានីស្ថានចេញពីប្រទេសប៉ាគីស្ថាន ពួកតាលីបានប៉ាគីស្ថានបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារដល់ប្រឡាយឬពួកទាហានរដ្ឋាភិបាលនិងបណ្ដាញខ្សែព័ត៌មានអាញាធិបតេយ្យក្នុងប្រទេសប៉ាគីស្ថានបាននិយាយនៅថ្ងៃច័ន្ទនេះថាការផ្ទុះគ្រាប់បែកមួយនៅតាមដងផ្លូវមួយបានបណ្ដាលឲ្យទាហានយ៉ាងតិចណាស់3នាក់បាត់បង់ជីវិតនៅក្នុងតំបន់មានចលាចលមួយនៅជិតព្រំដែនអាហ្វហ្គានីស្ថាន ពួកតាលីបានប៉ាគីស្ថានប្រឆាំងនឹងរដ្ឋបានអះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារនៅពេលយប់នៅក្នុងស្រុកកូសំព័ន្ធពាក់កណ្ដាលស្វាយ័តបាស៊ីរីស្ថានខាងត្បូងពួកតាលីបានប៉ាគីស្ថានក៏បានអះអាងដែរថាពួកវាបានធ្វើការវាយប្រហារមួយការពីយប់ថ្ងៃអាទិត្យលើឡានវ៉ែនមួយគ្រឿងរបស់ស្ថានីយទូតឯកជនមួយដែលដឹកពួកអ្នករាយការណ៍ទូតក្នុងទីក្រុងការាជី ពួកពលិសនៅក្នុងទីក្រុងនេះមានបញ្ហាខ្លាំងទៅនឹងប្រតិបត្តិស្ថានបានបញ្ជាក់ថាពិតអំពីការវាយប្រហារមួយដល់កំភ្លើងដែលបាននាំឲ្យអ្នកជំនួយការម្នាក់ខាងថតកាមេរ៉ាទូរទស្សន៍បាត់បង់ជីវិតប្រជារាស្ត្ររូម៉ានីរាប់ម៉ឺននាក់បាននាំគ្នាធ្វើបាតកម្មតាមដងផ្លូវនានាក្រោមអាកាសធាតុត្រជាក់យ៉ាងខ្លាំងកាលពីថ្ងៃអាទិត្យដោយទាមទារឲ្យរដ្ឋាភិបាលរបស់ពួកគេចុះបញ្ជាក់ចេញពីដំណែងដោយសារពួកគេចាប់ប្រកាន់
đông kia, nơi ai tìm đến chế chùm nè. Đã hào chi biết sao ông ta Victory Square, đang bay cầm nọt cùng rút khuôn chân năm tìm đạp bay, nì bắt cầm bạch chăng nâng rạch thạp bí báo, khôn ông rạch thạch thị nì Bucharest, rộp bạp tì rù mà nì. Cầm bắt cầm tìm nếp bàn sài thạ, bù ạ cháu, chọc chân tử. Dũng tam rộp bạch ca bó đềm nì nì, rộp bạp tì rù mà nì, vông bắt cầm bàm mạng pram mơ nẹ bàn châu rùm, đã tỏ bà tạm đông phần nền nền, khôn ông tích rộng Bucharest này. Còn bà ta ảnh nhà thố mất bàm bà đào tù lê, ông bị chung ngôn bà tạc có tạng nền tì. Sáng tay miên một nụ cục khả nền, khôn ông bà tế thật mê nền sản bàn tư bọt chân nọt, kà bì thương hạ tích, làm bây ra xa tục bà thê nền tập đầy bà tịch bắn, ôi căn đồng nành tỏ tịch điện. Bố mân trầy nền kênh nạc khám ca riêng trong cả bọt chân nọt, bàn dây thả khôn nạc bọt chân nọt, khôn nạc cho chung bọt chân nọt, chiêng cao sắp bằng bì phía rối bàn bọt chân nọt. Ông bà thê nền tập đầy công phung căn ẩm nánh kỳ lụ gơ băng gù lì bàn ghi nụ khá mê đọc. Cú bà chanh bà bây nạc tiết bàn tay chặt tục thả chiếc bộ bài kỳ chôn trên mật rụ. Các cái bài nâng khổng rạc thả thăm nông nền bà thê nền kà bà chanh làm tiêu mình bàn đó chanh nơi công rất ả dụ bà thê nền tập đầy. កម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងគឺ khmer.voanews.com ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30នាទីតាម